បាទសូមជម្រាបសួរបងប្អូនជនរួមជាតិខ្មែរយ៉ាងទាំងអស់ថ្ងៃនេះខ្ញុំបាទធម្មរដ្ឋាសកម្មជននៃចលនាមេដាធម្មជាតិបងប្អូនប្រហែលជាឆ្ងល់ហើយតែហេតុអ្វីបានជាខ្ញុំកប់ខ្លួនឯងនៅក្នុងខ្សាច់បែបនេះពីព្រោះតែខ្ញុំឈឺចាប់នឹងការនាំចេញខ្សាច់របស់ប្រទេសកម្ពុជាទៅកាន់ប្រទេសសិង្ហបុរីរាប់លានតោនក្នុងមួយឆ្នាំដែលវាបាននឹងកំពុងបំផ្លាញទៅលើធនធានធម្មជាតិជីវៈចម្រុះរបស់ខ្មែរយើងហើយវាជាហានិភ័យមកដល់ព្រៃកោងកាងជាពិសេសជីវភាពរស់នៅរបស់ប្រជាពលរដ្ឋមូលដ្ឋានយ៉ាងធ្ងន់ធ្ងរអស់រយៈពេលជាង8ឆ្នាំមកហើយកាលពីពេលថ្មីមកនេះមានមនុស្សជាច្រើនតែងតែស្នើសុំទៅកាន់ក្រសួងរាយនិងធម្មពលដើម្បីឲ្យបង្ហាញពីដំណាភាពនិងគណនេយ្យភាពស្ដីពីតួលេខនៃការនាំចេញខ្សាច់ពីប្រទេសកម្ពុជាទៅកាន់ប្រទេសសិង្ហបុរីរួមទាំងចំណូលពន្ធជាសរុបផងដែរដោយសារតែគ្មានការអើពើពីក្រសួងរាយនិងធម្មពលចលនាមេដាធម្មជាតិបានធ្វើការស្រាវជ្រាវខ្លួនឯងយោងតាមគេហទំព័រជាផ្លូវការនៃស្ថាប័នមួយរបស់អង្គការសហប្រជាជាតិបានបង្ហាញពីទិន្នន័យដ៏គួរឲ្យភ្ញាក់ផ្អើលបំផុតហើយតាមការចុះផ្សាយនេះរដ្ឋាភិបាលកម្ពុជាបានប្រកាសថាខ្សាច់ដែលនាំចេញលក់ទៅឲ្យប្រទេសសិង្ហបុរីមានចំនួន 2.6 លានតោនដែលមានតម្លៃប្រមាណ 5.5 លានដុល្លារសហរដ្ឋអាមេរិកខណៈដែលរដ្ឋាភិបាលសិង្ហបុរីប្រកាសថាខ្សាច់ដែលនាំចូលពីប្រទេសកម្ពុជាមានចំនួន73លានតោនដែលមានតម្លៃប្រមាណ700លានដុល្លារសហរដ្ឋអាមេរិកដូច្នេះចលនាមេដាធម្មជាតិសូមមានសំណួរសួរទៅអាដាមសុយសែមដែលជារដ្ឋមន្ត្រីក្រសួងរាយនិងធម្មពលដូចតទៅតើចំនួនខ្សាច់របស់ខ្មែរយើងដែលមានតម្លៃរាប់រយលានដុល្លារតើបានបាត់ទៅទីណាចលនាមេដាធម្មជាតិសង្ឃឹមថាអាដាមនឹងធ្វើការបកស្រាយបញ្ហាខាងលើនេះជាសាធារណៈដើម្បីឲ្យប្រជាពលរដ្ឋខ្មែរទាំងអស់បានដឹងឮគ្រប់គ្នាសូមអរគុណ